ពេលនេះមកនេះកាលពី10ឆ្នាំមុនជោគវាសនាអនាគតនយោបាយរបស់បាសាអាឡាសាតបានប្រឈមនឹងគ្រោះថ្នាក់បំផុតដោយសារតែចលនាបដិវត្តរបស់ប្រជាជននៅតាមប្រទេសអារ៉ាប់នៅលីប៊ីតូណេស៊ីអេជី ප් របបដឹកនាំផ្ដាច់ការបានដួលរលំជាបន្តបន្ទាប់ក្រោមសម្ rai កនឹងបដកម្មតវ៉ារបស់ប្រជាជនក្នុងសន្ទុះនេះបដិវត្តរបស់ប្រជាជនសេរីដើម្បីទីមទីសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យក៏បានផុសផុលឡើងដែរនៅរាជវង្សខេមីនីាឆ្នាំ2011 បដិវត្តនេះបានប្រែក្លាយជាសង្គ្រាមស៊ីវិលលាយឡំទៅដោយក្រុមភេរវកម្មអ៊ីស្លាមជ្រុលនិយមនិងអន្តរាគមន៍កងទ័ពបរទេសអូបន្លាយជាត10ឆ្នាំទម្រាំតែបានស្ងប់ទៅវិញ តែទីបំផុតមេដឹកនាំផ្ដាច់ការបាសាអាឡាសាដនៅតែមានវត្តមានលើកំពូលអំណាចនយោបាយសេរីដដែលការអាចបន្តក្តោបក្តាប់អំណាចនេះគឺជាលទ្ធផលនៃភាពមីនេះក្រាញណូនីលរបស់បុគ្គលបាសាអាឡាសាដនិងរួមផ្សំដោយកត្តាផ្សេងៗទៀតដែលបាសាអាឡាសាដចេះឆក់ឱកាសលេងស្នៀតអូសក្រឡាអុកបោះជំហានរំលងគ្រោះថ្នាក់ម្ដងមួយម្ដងមួយ នៅរវាងឆ្នាំ2015រដ្ឋាភិបាលបាសាអាឡាសាតបានបាត់បង់ទឹកដីកាន់កាប់ស្ទើរតែ70%ទៅហើយបន្ទាប់ពីក្រមជីហាតអង្ការរដ្ឋអ៊ីស្លាមបានឆក់ឱកាសពង្រីកដែនដីរបស់ពួកវានៅចន្លោះសេរីនឹងអ៊ីរ៉ាក់ គឺពេលនោះហើយដែលបាសាអាឡាសាតបានទិពឹងរុស្ស៊ីឲ្យបញ្ជូនទ័ពមកជួយអន្តរាគមរបស់កងទ័ពរុស្ស៊ីនៅខែកញ្ញាឆ្នាំ2015គឺជាជំនួយដ៏សំខាន់ដើម្បីឲ្យរបបដឹកនាំសេរីបានស្ទុះមានកម្លាំងឡើងវិញបច្ចុប្បន្ននេះទឹកដីសេរីសឹងតែទាំងមូលបានត្រឡប់មកស្ថិតនៅក្នុងកណ្ដាប់ដៃរបស់កងទ័ពសេរីវិញលើកលែងតែផ្នែកខ្លះនៅតំបន់អ៊ីតឡេបនៅភេអ៊ីសានដែលស្ថិតក្រោមការកាន់កាប់របស់ក្រមជីហាដ សំក្រៀម10ឆ្នាំមកនេះបានផ្ដាច់ជីវិតមនុស្សប្រមាណ390000នាក់ហើយក្នុងចំណោមប្រជាជនសេរីសរុបប្រមាណ20លាននាក់គឺមានជាងពាក់កណ្ដាលបានរត់ភៀសខ្លួនសេដ្ឋកិច្ចសេរីត្រូវឌូររលំទាំងស្រុងប្រជាជនរស់នៅក្នុងភាពក្រីក្របំផុតគូក៏សម្គាល់ដែរថាកងទ័ពសេរីគឺជាបង្អែកមួយដ៏សំខាន់ដើម្បីទប់អំណាចរបស់បាសាអាឡាសាតឲ្យនៅក្នុងគងវង កូពីនៅលីប៊ីនៅអេហ្ស៊ីបឬទុនិក្សីដែលកងទ័ពបានរំសាយចூបបោះបង់ចោលមេដឹកនាំបដិការនៅស៊េរីវិញកងទ័ពបានបន្តស្មោះស្ម័គ្រជាមួយភាសាអាឡាសាតទោះមានរឿងអ្វីក៏ដោយនេះបផ្អែកតាមការពេញយល់របស់លោក Thomas Pierre អ្នកស្រាវជ្រាវនៅវិទ្យាស្ថានសិក្សាពិភពអារ៉ាប់ លោកអះអាងថាមានដឹកនាំធំធំចំនួនប្រមាណ80%នៃកងតបជាតិសេរីគឺជាក្រុមអ្នកកាន់សាសនាអ៊ីស្លាមនិកាយអាឡាវិតដោយគៀទៅនឹងក្រុមគ្រួសារបពុក្ររបស់លោកបាសាអាឡាសាដនិកាយអ៊ីស្លាមនេះគឺជាមេធាងមួយក្នុងនិកាយអ៊ីស្លាមឈីអ៊ីតហើយវាក៏ជាផល់មួយដែរដែលអ៊ីរ៉ង់បន្តលាក់ខ្លួនពួនជួយរបបបាសាអាឡាសាដព្រោះថាអ៊ីរ៉ង់គឺជាមេអធិបតេយ្យធំនៃអ៊ីស្លាមឈីអ៊ីត ភាពចលាចលនយោបាយអស្ថិរភាពបងកកឡើងដោយក្រុមជីហាដអង្ការរ៉ដអ៊ីស្លាមក៏ជាកត្តាមួយធ្វើឲ្យប្រជាជនសេរីទូទៅមានការភ័យខ្លាចមិនថាក្នុងចំណោមសហគមន៍អ្នកកាន់សាសនាអ៊ីស្លាមស៊ុននីតគំដាននិយមសហគមន៍អ៊ីស្លាមអាឡាវិតនិងអ្នកកាន់សាសនាគ្រិស្តជាដើម ដូចនេះទោះចង់មិនចង់អំណាចរបស់បាសាអាឡាសាដបានคลាយទៅជាអំណាចនយោបាយដែលអាចធានាការការពារពួកគេបាន២ក្រញាំនៃក្រមជាហាត់ជរលនិយមនេះបើផ្អែកតាមការបញ្យល់របស់អ្នកវិភិមម្នាក់ប្រចាំនៅទីក្រុងដាម៉ាស់ដោយសុំមិនបញ្ចេញឈ្មោះជាងនេះទៀតស្ថានភាពនៅសេរីបានបើកផ្លូវទូលាយឡើងវិញឲ្យกองទ័ពបាសាអាឡាសាដដោយសារតែគ្មានអន្តរាគមពីប្រទេសលោកខាងលិច បន្ទាប់ពីរឿងអស្ចារ្យកើតឡើងនៅលីប៊ីនៅក្រៅអន្តរាគមន៍យោធារបស់กองទ័ពអាមេរិករដ្ឋាភិបាលអាមេរិកបានដកថយប្រុងប្រយ័ត្នបំផុតមិនហ៊ានធ្វើអ្វីច្បាស់លាស់ទីនៅស៊េរីក្រៅតែពីក្នុងក្របខណ្ឌប្រយុទ្ធប្រឆាំងនឹងក្រុមជីហាតអង្ការរ៉តអ៊ីស្លាមហើយនៅក្រៅលោកដូណាត្រាមចូលកាន់ដំណែងទៀតกองទ័ពអាមេរិកបានដកថយសឹងតែទាំងស្រុងពីស៊េរីបើកផ្លូវឲ្យយ៉ាងទូលាយដល់กองទ័ពស៊េរីនិងกองទ័ពរុស្ស៊ី នៅលើឆាកអន្តរជាតិឯណោះវិញសហគមន៍អន្តរជាតិបានត្រឹមតែប្រកាសថ្កោលទោសអំណាចផ្តាច់ការរបស់បាសាអាឡាសាដហើយគាំទ្រក្រមចលនាប្រឆាំងរដ្ឋាភិបាលស៊ីរីដែលទីបំផុតទៅបែកខ្ញែកមិនត្រូវគ្នារោគមេរិកដក់នាំប្រឆាំងមេដឹកយកជាការមិនបាននៅរវាងឆ្នាំ2012មានប្រទេសប្រមាណ100ប្រទេសបានប្រកាសទទួលស្គាល់ក្រមសម្ព័ន្ធជាតិនៃកម្លាំងបដិវត្តស៊ីរីថាជាអ្នកដំណាងតែមួយគត់ឲ្យប្រជាជនស៊ីរី ក្រមប្រឆាំងដែលបានភៀសខ្លួនទៅក្រៅប្រទេសនេះបានទទួលការគាំទ្រពីអង្គការសហប្រជាជាតិតែទីបំផុតក្រមនេះបានឆ្លោះប្រកាយគ្នាគ្មានអឯកភាពទាល់តែសោះចុងក្រោយបងអស់គឺគ្មាននរណាអាចកិច្ចផុតពីការងារទៅរកភាសាអាឡាសាតវិញនោះទេ។ប្រទេសលោកខាងលិចនិងអង្គការសហប្រជាជាតិដែលពីមុនធ្លាប់បានបដិសេធមិនទទួលស្គាល់របបបដិការសេរីរបស់ភាសាអាឡាសាតនេះ នៅពេលនេះបានងាកទៅស្វ័យរកការបិទបញ្ចប់ជំនួសដោយឲ្យភ្នាក់ងារស៊ីរីទាំងអស់ចរចាគ្នាអង្គការសហប្រជាជាតិបានបង្កើតឲ្យមានគណៈកម្មាធិការធម្មនុញ្ញមួយដោយមានការចូលរួមពីក្រមប្រឆាំងរដ្ឋាភិបាលបាសាអាឡាសាតនិងក្រមសង្គមស៊ីវិលតែប្រមពេលជាមួយគ្នានេះរបបបាសាអាឡាសាតនឹងរៀបចំការបោះឆ្នោតមួយនាប្រមាណខែខាងមុខនេះ ជាការបោះឆ្នោតដែលអ្នកវិភាគគ្រប់គ្នាទន្ទឹងស្ qual ថាបាសាអាឡាសាតនឹងឈ្នះយ៉ាងងាយស្រួលបំផុតព្រោះដោយសារតែគ្មានក្រុមអ្នកនយោបាយប្រឆាំងណាមួយមានកម្លាំងរួមអាចប្រជែងជាមួយបានការបោះឆ្នោតនេះនឹងប្រគល់ភៀបស្របច្បាប់ឲ្យអំណាចរបស់បាសាអាឡាសាតហើយធ្វើឲ្យយ ುನ ីការចរចានៅទីក្រុងហ្សឺណែវត្រូវរលាយគ្មានន័យទៅទៀត សម្បីតែត្រង់ចំណុចនេះអង្គការសហប្រជាជាតិកំពុងតែចាញ់ស្នៀតរបស់បាសាអាឡាសាដេលោក Ge Pedersen ប្រធានរបស់អង្គការសហប្រជាជាតិដោះស្រាយបញ្ហាជាច្រើនធ្លាប់បានបង្រាយការខកចិត្តយ៉ាងខ្លាំងដែលឃើញសហគមន៍អន្តរជាតិត្រូវចាញ់ស្នៀតបាសាអាឡាសាដហើយខកចិត្តមួយទៀតនោះដោយសារតែក្រុមប្រឆាំងសេរីគ្មានភាពសាមគ្គីគ្នា របបបាសាអាឡាសាតនឹងរៀបចំការបោះឆ្នោតបង្កើតរដ្ឋាភិបាលថ្មីដោយគ្មានក្រុមប្រឆាំងចូលរួមចាប់សពគ្រប់ហើយរបបនេះអាចនឹងទាមទារឲ្យសហគមន៍អន្តរជាតិជួយចំណាយប្រាក់ដើម្បីកសាងប្រទេសសេរីឡើងវិញដែលតាមការពិតគឺសេរីបានខ្ទេចខ្ទាំដោយសារតែក្របបែកក្របកំព្លឿងរបស់របបនេះសា